សូមជម្រាបសួរថ្ងៃនេះសាលាឯកឆាតកម្មទី UCMA សាខាក្រុងស្រីសុភ័ណ្ឌខេត្តបន្ទាយមានជ័យមានកិត្តិយសសូមបង្ហាញសមត្ថភាពរបស់អូនចុងសមាបតីដែលអូនបានសិក្សានៅកម្មទី UCMA អស់រយៈពេល1ឆ្នាំមកហើយហើយថ្ងៃនេះផងដែរមានខ្ញុំមានកិត្តិយសសូមបង្ហាញសមត្ថភាពរបស់អូនតាមការគណនាលេខ2ខ្ទង់5ជួរដោយការមើលដូចតទៅអធិស្ឋានបងសូមបងមកជួយផ្ទៀងផ្ទាត់ចំណាយអូន Ready?ខ្ញុំសូមប្រាំផ្ញើដល់ឪពុកម្ដាយរបស់អ្នកខ្ញុំ។នេះខ្ញុំសូមប្រាំផ្ញើដល់ឪពុកម្ដាយរបស់អ្នកខ្ញុំ។នេះខ្ញុំសូមប្រាំផ្ញើដល់ឪពុកម្ដាយរបស់អ្នកខ្ញុំ។នេះខ្ញុំសូមប្រាំផ្ញើដល់ឪពុកម្ដាយរបស់អ្នកខ្ញុំ។នេះខ្ញុំសូមប្រាំផ្ញើដល់ឪពុកម្ដាយរបស់អ្នកខ្ញុំ។នេះខ្ញុំសូមប្រាំផ្ញើដល់ឪពុកម្ដាយរបស់អ្នកខ្ញុំ។នេះខ្ញុំសូមប្រាំផ្ញើដល់ឪពុកម្ដា